ឥឡូវមានបញ្ហាភ្លាមហើយសូមឲ្យទូទស្សន៍ចាប់ឲ្យជាប់ហើយយកទៅផ្សាយភ្លាមតម្រងខ្ញុំទទួលបាននៅការជូនពីលោកកែវមីលីដែលជាមន្ត្រីនៅខុទ្ទកាល័យនេះគឺចេញផ្សាយជាបន្តពី Cow Sort English គេប្រើពាក្យចេះអង់គ្លេសខ្ញុំវាមិនច្បាស់ទេតែគាត់តែយល់ Breaking Khmer Time report on Monday morning that Hun Sen, President of the Senate, has issued a strongly worded message that Cambodia will close all border crossing with Thailand tomorrow if Thailand does not open the border today. អញ្ចឹងគេថាខ្មែរថៃជាអ្នកលើករឿងនេះអញ្ចឹងសូមពិនិត្យខ្មែរថៃផ្សាយរឿងនេះឬក៏កាសែតថៃជាអ្នកយកទៅផ្សាយខុសអញ្ចឹងសូមយកពាក្យសម្ដីរបស់ខ្ញុំយកទៅផ្សាយឡើងវិញទៀតបញ្ជាក់ថាកម្ពុជាស្អែកនេះប្រកាសបិទការនាំចូលផ្លែឈើនិងបន្លែទូទាំងព្រំដែនតែម្ដងគឺអត់បាននិយាយអំពីការប្រកាសបិទទួលដែនទេហេតុអីបានជាត្រូវមើលភ្លាមហើយចាក់ផ្សាយទាំងស្រុងទាំងគ្រប់ប្រព័ន្ធទូរទស្សន៍ឥឡូវសូមពិនិត្យខ្មែរថៃខុសឬកាសែតថៃនេះខុសកាសែតថៃខុសខ្ញុំអត់បាននិយាយថាបិទទួលដែនទេខ្ញុំនិយាយថាมันគឺនិយាយរំមិនឲ្យនាំចូលផ្លែឈើនិងបន្លែតែប៉ុណ្ណោះខ្ញុំសូមបញ្ជាក់ឡើងវិញហើយអ្នកនាំពាក្យនឹងការបញ្ជូនសារនេះត្រូវចេញឲ្យស្រូតបំផុតតាមដែលអាចធ្វើបានជៀសវាងនឹងការភ័ន្តច្រឡំខ្ញុំមិនធ្វើថោកទាបណាមិនធ្វើថោកទាបបិទទួលដែនទេណាតែខ្ញុំគ្រាន់តែបញ្ជាក់ថាជាការឆ្លើយតបគឺយើងឈានទៅបិទនៅថ្ងៃស្អែកនេះតែផ្លែឈើនិងបន្លែទេតែប៉ុណ្ណឹងទេអ្នកទាំងអស់គ្នាមានបានខ្ញុំអត់បាននិយាយតែបិទទួលដែនទេតែនៅក្នុងសំណេររបស់គេនេះគឺបិទទួលដែនខ្ញុំមិនប្រកែកអង់គ្លេសក៏ប៉ុន្តែខ្ញុំយល់ណាខ្ញុំអានវិញតើអានវាត្រូវឬអត់ណាអញ្ចឹងសូមឲ្យខាងថៃនិយាយរួមឲ្យពិនិត្យហើយបាងកកប៉ុស្តិ៍នេះក៏ផ្សាយទៀតបាងកកប៉ុស្តិ៍មើលផ្សាយថាម៉េចតែនេះអត់ទេឥឡូវនេះមានបញ្ហាបកពីបាងកកប៉ុស្តិ៍ហើយខាងនេះទៀតស្រាវជ្រាវមើលព័ត៌មានភ្លាមខ្មែរថាផ្សាយខ្មែរថាផ្សាយខ្មែរថាយើងបាទខ្មែរថែមជាអ្នកថ្លៃបាទចឹងខ្មែរថែមត្រូវតែកែតម្រូវមិនមែនកាសែតថៃខុសទេគឺខ្មែរថែមខ្លួនឯងនៅក្នុងស្រុកខ្មែរនឹងតែម្ដងត្រូវធ្វើការកែតម្រូវភ្លាមអញ្ចឹងធ្វើឲ្យមានក្រសួងការបរទេសនឹងមានការខាងប្រទេសថៃមានការភ័ន្តច្រឡំអញ្ចឹងអាព័ត៌មានបែបនេះតើមានខ្មែរថែមនៅនឹងឯអត់ខ្មែរថែមត្រូវតែកែតម្រូវជាបន្តណាសូមបញ្ជាក់មើលហើយយកទៅចាក់ជាបន្តខ្ញុំអត់មាននិយាយរឿងបិទទួលដែនទេខ្ញុំនិយាយអំពីបញ្ហាហាមឃាត់ការនាំចូលផ្លែឈើនិងបន្លែតែប៉ុណ្ណោះបើសិនបើថៃមិនព្រមបើកច្រកព្រំដែននៅថ្ងៃនេះនេះគឺជាសារបញ្ជាក់ហើយសូមយកទៅចាក់ប្រចាំភ្លាមសូមអរគុណ